បាទបងប្អូនវីដេអូមួយនេះខ្ញុំសូមបង្ហាញនៅជាមួយនឹងប្រភេទដងមែនតាម៉ាក់លីអូហ្គនដែលជាប្រភេទដងជ័រ TO90 ដែលមានទម្ងន់ស្រាលមានធៀបធន់ជាមួយនឹងការប្រើប្រាស់បាទហើយសម្រាប់កញ្ចក់ដែលបានកាត់នេះផងដែរគឺជាប្រភេទកញ្ចក់ Progressive ដែលបងប្អូនអាចមើលបានចម្ងាយឆ្ងាយចម្ងាយមធ្យមនិងជិតបាទនៅក្នុងមែនតានេះមួយតែម្ដងបងប្អូនអញ្ចឹងបើសិនជាពុកម៉ែបងប្អូនមានតម្រូវការចង់កាត់វ៉ែនតាអាចមើលបានសម្រាប់ឆ្ងាយនិងជិតអាចបងប្អូនអាចប្រើជាមួយនឹងប្រភេទកញ្ចក់ Progressive នេះបានបាទហើយប្រភេទកញ្ចក់ Progressive មួយនេះគឺជាប្រភេទកញ្ចក់ប្រែពណ៌ទៀតអញ្ចឹងពេលដែលបងប្អូនចេញត្រូវកម្ដៅថ្ងៃគឺកញ្ចក់នេះប្រែពណ៌ខ្មៅបានល្អដែលការពារកម្ដៅថ្ងៃហ្នឹងគឺបានល្អមែនទែនបងប្អូនបាទអញ្ចឹងបើសិនជាបងប្អូនចាប់អារម្មណ៍បងប្អូនអាចធ្វើការសាកសួរព័ត៌មានបន្ថែមមកកាន់ហាងវ៉ែនតាវិលបន្តិចបានឬក៏បងប្អូនអាចមកទីតាំងផ្ទាល់ក៏បានដូចគ្នាសូមអរគុណ។